Thank you.
្រឡំតែយាមចែកតៃទៅអីសូសត្វថ្ងៃតាំងសិលក្នុងព្រៃភ្នំក្រោមថ្មនេះវាអស់រយៈពេល10000ឆ្នាំហើយមិនតែឃើញញាតញោមពុទ្ធបរិស័ទណាហែកឋានមកកន្លែងអាត្មាសោះស្ងាត់ឲ្យឈឹងថ្ងៃនេះអាត្មាយើងដូចជាញាក់កត្រអូនប្រើប្រើមិនតែជាមានហេតុការអីកើតឡើងហើយវាយោក៏បក់រំភើយលោកព្រើយថ្ងៃនេះយើងដូចជាបាត់ចៅមិនតែជាទៅឯណាទៅឯណារត់តែសពមួយតតអាត្មានេះឡើងមកថ្វាយបង្គំអាត្មាថ្ងៃនេះស្ងាត់ដូចជាអាត្មាសង្ស័យអានឹងលួចទៅជីកត្រកវិលទេមិនទៅI'm sorry.
រាប់ពូជយ៉ាងឯងចឹងហ៎ពូជប៉ណ្ណឹងអូចេញមកចំទៀលចឹងហ៎អត់ណាអូអានៅ80ជុំទៀតណាអូនហើយចំទៀលម៉ងម៉ងចាត់ជ័យមិនរួចអញដឹងណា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 អូយអានេះស្រ័យដល់ផ្លោអញ្ចឹងចិត្តចិត្តមកអូឈប់លេងឡាឈប់លេងឡាអញឡើងអានទៅទៀតមិនឡាបែរខ្ញុំកាលាកថាចង់សុំការអនុញ្ញាតអំពីគ្រូទៅក្នុងពេលឥឡូវនេះតែម្ដងអូឡៅនឹងហ៎អើមិនអីទេចាំទៅឆាប់ទីក៏ល្អដែរតែតែចាប់អូអានេះចលប់អញឡើងលើលើអស់ហើយចាំណាចៅមុននឹងចៅទៅថាក៏មានគេហៅថាកំបងគេហៅថាមោប្រសាទនឹងចប់អីបងណាអើយចាចេញព្រះគ្រូចូលទៅក្រៃបរិណាកោលោកគ្រូមានចង់អីឲ្យដល់ថាហើយតាមានតកងជ័យនឹងចង់ឲ្យចៅណាចាអរគុណអឺចាំតាជុំឲ្យចៅសូមរកតន្តាស្ដាប់ទេគេស្ដាច់ទេបាទអាត្មាប្រោជាបារាជប់ប្រកបបានទៅជាទេវនាអូនអត់មកប្រឡាក់ការណាឯងតែគ្នា
ៅនោះអត់មានតម្លៃជាឡើយទៅស្ងាត់ឆ្នាំអត់អីអត់ទៅទៅចាស់តែនៅតែមកទុះទៀតអាត្មាអាចោតែប្រហាត់សោះនោះមិនថាចេះតែប្រហាត់ប្រហាត់ទេវិជាគុណប្រហាត់ទៀតខ្លះនឹងទុកការពារខ្លួនឯងខ្លះអឺសាប់តែចេះប្រហាត់ទៀតសិនគួរក៏បាក់ទៅតាមប្រជញ្ញយល់អានោះតែហៅតាក្បាច់ពុតពីយ៉ាអូយអត់ដែលប្រហាក់សោះទេខ្លាចទីចេះទៅវាដើរយកទៅបុកប្រេះណាស់អាចជាប់ទុកអាត្មាណាស់ព្រោះថាអានោះពុកម៉ែលេងសើចទេណាមកសឹកមកមើលប្រាំទៅ20000បានបុកកោតចង់មកថាអត់ទៀតប្រហាក់សោះខ្លាចរួចបុកប្រេះណាស់វាបំដល់អាត្មាអឺនិយាយលេងលេងសើចឥឡូវក៏តិចតិចអាត្មាទៅគ្រប់ប្រហើយផ្លោជួមកពុំសិនណាI'm going to go.
ំណើបន្តទៅមុខទៀតI'm gonna go to the hospital.
ើរស្ទាត់នឹងលើជើងខ្លួនយើងយើងនឹងសរសើរជាមួយគ្នាជាមួយនឹងលោកតាហើយបងឯងក៏បានធ្វើដំណើរមកជាមួយនឹងខ្ញុំខ្ញុំមើលទៅទៅមានជាស្អីជាមួយនឹងបងឯងស្រឡាញ់បងឯងដូចជាបងផងខាងហើយក៏បានស្គាល់គ្នាពីមុនមកឯណាដល់សារបច្ចុប្បន្នចែកតន់មករស់នៅជាមួយលោកតាទាំងអស់គ្នាមិនខានចឹងទេតាមហើយក៏បានបងមកខ្លួនឯងប្រហែលលក្ខតែពួកឯងបងឯងរស់នៅទីអីអូយចាំបាត់ជាវគ្គរបស់ផងព្រៃឆ្ងាយណាបងចង់និយាយទេបងនិយាយប្រាប់ខ្ញុំមកពីសណ្ឋានដើមទីតែបងឯងមិនខ្ញុំដល់ប៉ុណ្ណោះអូចង់ដល់បងប្អូនបងហ្នឹងមានប្រមាណអ្នកអបាអូសម្រាប់ចង់ស្រីចង់ប្រុសមកវិញបងថាតែអស់គ្នាហ្នឹងអូបងប្អូនសម្រាប់តែអស់ហ្នឹងរួមផ្ទៃតែមួយដល់ហើយមកពីអ្នកគាត់មកពីបងប្អូនបងឯងឈើជាងគេចឹងកុំអីក៏អត់កូនច្រើនដែរតែការមកម៉ែបងនឹងឪបងនោះអាសាឈ្លោះគ្នាទៅអូឈ្លោះគ្នាតែនិយាយកូនច្រើនតែវិញគាត់ឈ្លោះគ្នាតែថ្ងៃជប់គ្នាឈ្លោះណាហើយបងនិយាយទៅមើលឯងទៀតតែណាអស់តាហើយអើយការមកអ្នកជិតអ្នកនៅជិតខាងហ្នឹងគេងាប់គ្នានោះទៅប្រាប់ម៉ែផងដែរអាកូនអូនមានកូនច្រើនពេកពីបបាចាំគេអីមកទៅប្រាប់ណៅទៅពជាសំណៅទីគេហ្នឹងតែរាប់ចឹងណាស់រាប់ប្រាប់ព្រលឹមឡើងនោះទៅដល់ទូសុខភាពបោះទៅដល់សួរគេថាធ្វើម៉េចកុំឲ្យមានកូនទៀតប្រាប់គេអីប៉ែគេថាអូនឯងកុំឲ្យមានកូនទៀតគាត់តែប្រើអូខេគេហ្នឹងគេថាគេចឹងហ៎ណាស់បងចាប់គេអីគេឲ្យអូខេមកពេញប្រទេសចាប់មកដល់អូនហើយយកមកដល់ផ្ទះដាក់ក្បាលទេនោះចាប់គេអីឲ្យបងមកវិជ្ជការមកម៉ាំងឆ្នាំសរសៃយូលេងអស់នេះចាប់គេអីម៉ែបងពោះធំទីតាមគេឲ្យមនុស្សស្រីលេបតាំងដល់ហើយពលំឡានទៅគេពេញតោសុខភាពផងទៅជាគេទៀតអើយឆ្នាំពាកកំណាមានចុះខ្លួនអីប្រដែងលេបអស់ហើយឯងនៅទៅពោះថោកហូអត់ទេអាយចាប់គេអីប៉ែគេស្អីឲ្យលុយខ្ញុំប៉ែគេស្អីឲ្យវិញតោអូយឯងយកមកចាក់មកបានកូនច្រើននោះអាឆ្នាំអូខេហ្នឹងគេមិនឲ្យប្តីគេពេលគេឲ្យយាយឯងហ្នឹងលេបអូគេនិយាយទៅហើយប្រោគេឲ្យប្រោស្លោកណាអូឯងនៅមកទៀតចឹងហ៎គេឲ្យស្រោមមកបីប្រអប់ទៀតតែបងឯងចង់ហើយទេមិនបងអាពេលទេជួបគង់មកមានអីកាន់ស្រោមអ្នកមួយអ្នកមួយគាត់ឆ្ងល់នឹងពាក្យតាណាអូឆ្ងល់ទៀតហ៎ចាប់មានអីម៉ែបងថាផឹកងងអូនអើវាឯងទៅមកណាពាក្យមេជើងម្នាក់មួយទៅយកតែពាក្យមេជើងវិញចាប់មានអីពាក្យមេជើងម្នាក់មួយម្នាក់មួយអើបងដាក់ផ្លាច់ហើយបងពោះធំទីចោលវិញអូយនិយាយពីខំអូខំតាមប្រើស្រោមក៏មានកូនទីកូនបាទឆ្នាំអូខេនោះក៏មានកូនក៏មានកូនបើព្រាបោះបើពួនបោះចោលចូលគុំជែកឯប្រោកថាម៉ែបងនឹងអើបងទៅល្ងងជែកឯដៃនោះបោះស្រោមឲ្យប្រើកូនព្រាបឯដៃនោះទៀតអើយខ្វាក់ថាបបាឥឡូវធូរធីហើយអូនអើយបងឯងធូរធីហើយអូធូរធីហើយបងឡើងចង់អស់ផ្លង់តែយេហ្នឹងណា
អីទៅវិញណាបងអាប្រុសប្រមាណនេះអោបងបងកូនបងណាហើយទៅធ្វើការស្រុកទេអូបាត់ប្រាក់ច្រើនហើយមិនអីអូទៅរស់ស៊ីបងប្អូនទេអូគេទៅរស់ស៊ីបងប្អូនបងអត់ទៅរស់ស៊ីទេអូគេទៅធ្វើអីទៅជាប់គុកទៅនោះអូនេះរកការណែនាំទៅជាប់គុកស្រុកគេទៅវិញណាអង្គក៏យើងនៅនេះដែរអូអត់បានធ្វើតែយ៉ាងណាក៏ជាប់គុកទៀតអើយមិនមែនជាតែបងនោះអ្វីលើទៅឲ្យគេចាយដល់ជាប់អាក្រក់តែនោះបងឯងជីវភាពបងឯងហើយគ្រួសារបងឯងរៀបរងនឹងគ្រួសារអសូរណាណែនេះខ្ញុំជឿតែសឹកខ្សែបងអូនបងឯងចឹងដែរបងឯងមានបងអូនណាទៀតមកបងអើយអមច្រើបងឯងអើបងឯងជួបបងឯងយកមើលទេបងឯងបងខ្ញុំតិចជួយទេបងឯងទៀតអូឥឡូវស្រឡាញ់ខ្លួនគេហើយអូនអើយបងឯងចេះស្រឡាញ់ស្រីដែរស្រឡាញ់ហើយចែកយើងស្គាល់គ្រប់តាបាទទៅជួបកាអើបងឯងជួបបងឯងអាឡូវទឹកមកព្រៃជាមកបងព្រៃជាហើយអត់ស្រឡាញ់ស្រីហើយជាប់គ្រប់កាទីអូយពូតងពូធ្ងន់ពូធ្ងន់មកព្រៃជាមកគ្រប់កាហើយតតែជាហើយណោះបាទជាងគេថាមនុស្សចិត្តស្រាប់បាត់ទៅហើយអាចជ្រឹងចឹងណាអូយចាដូចគេដូចឯងទៅចឹងណាអូនមកយកចាគេចូលមកទៅជាការពូបងខំមិនចាគេគេឲ្យចំនួនមិនឯងបាត់ចៅព្រះហ្នឹងហើយចាពូតងអត់ឯងបាត់ហ្នឹងឯងនេះបាត់អីនេះលេងអាបាត់ងូទុំទុំចាំមកចាំព្រៃគេមកព្រៃខោគេແນ່ເຫີບາດອາຈານគេມາອອກນາອໍອາລະບ້ອງບໍອູນທາງກົ້ນກະລາຫນ້າມີກໍາລັງຄ້າງຫຼັງເລືອກໃຫ້ອາມທີ່ຕີນີ້ມາໃສ່ກົ້ນກໍຕ້ອງຊິພ້ອມເຫີອາລະສາບັດຫາຍແນ່ໄດ້ເຖີທຸທີ່ຢູ່ກໍຄູ່ເຫີອໍການຈັ່ງກໍລະຢູ່ກໍຄູ່ຈັ່ງໃດປະມານນັ້ນທີ່ດັ່ງເຫີບາດໃຫ້ຄູ່ທີ່ບ້ານບ້ອງອາຍເດັກທີ່ນີ້ໄດ້ຄູ່ສາບ້ອງໃຫ້ហើយឃើញបងបងស្អាតជាងគេហ្នឹងអាចទៅបងប្អូនបងឯងស្អាតជាងគេហ្នឹងបងឯងមកបងក៏អត់ចាំដែរមិនបងតាមសំណៅបងម៉ែបងអាសាមើលឯកសារស្អាតជាងគេទៅតាមឯកសារស្អាតអីអូអត់ឯងនិយាយទៀតឃើញមើលក្រោយបាទមិនមែនអត់បើតែដូចមានប្រាសាទចាស់ក៏បតែប្រាសាទនេះគេទុកបងបងចៅយូរហើយបងមានមនុស្សឬអត់មនុស្សយ៉ាងណាក៏ដោយយើងត្រូវតែយើងត្រូវតែស្វែងហៅទីបើអត់មនុស្សវិញយើងចូលទៅរកតែណាបងណានេះយើងជួយប្រគំទានជាខ្លាំងតែយើងបោះជំនាញបរិបទីនេះយើងស្វែងតែមើលតែមានមនុស្សនៅក្នុងទីប្រាសាទនៅប្រដាព្រៃចឹងបងសង្ស័យតែមានព្រៃអីហីបាត់ឯងបើគាត់ទៅព្រៃកពុតអីយើងមនុស្សល្អមិនសុខទេក៏និយាយព្រៃបិសាចអីយើងខ្លាចណាអើលុយទៅចាក់នឹងចាក់មកប៉ុន្តែដូចអត់មានទេដូចជាកោះសុខាសោះនេះពិតមែនហើយប្រហែលមានមនុស្សនៅហើយអញ្ចឹងយើងត្រូវតែគ្រប់សឹកគេយើងស្រីហៅគេទៅបងស្រីហៅសុខចាក់គេមកបាត់កោះយើងស្រីហៅបងនេះអូមិនចាក់ប្រសាទេតើមានមនុស្សទីបើមានមនុស្សខ្ញុំសុខចាក់បរិភពមកតិចមកចាំទៅអត់ចាំដល់ខ្លាំងអត់ប្រវៃបើហៅទៅទៀតទៅបានទេណាដល់សោកតាគេផាត់គេសាត់គេអាចតែលើឆាមកគេច្រឡំមនុស្សទីណាបាត់ខ្ញុំទៅមើលជឿតាគេជឿខ្ញុំទីអូហៅចាស់ហៅបងគេទៅអញ្ចឹងហៅដល់ទៀតអស់មកចាប់ប្រាសាទបើមានមនុស្សមានសំបាលវាប្រាសាទឲ្យខ្ញុំបន្តិចហ
អាចខ្ញុំស្រីប្រជុំជាខ្លាំងណាស់ខ្ញុំសូមបរិភពបន្តិចមកថាទៅដល់អាចទៅអត់ទៅអាចឲ្យទៀតមកគេជេរណាគេហ្នឹងបងឯងគេអត់ទៅព្រោះអត់ទៅអាចបងឯងហៅទៅទៅមិនអូយលោកតាទៅទៅហើយចូលទៅណាគេនៅក្នុងរោងចេះជេរទេបងឯងហៅបងជេរជេរអូអ្នកមហាប្រសើរចាំទៅអាចព្រោះលោកប៉ាឡើងទៀងមិនទេណាគាត់ថាគាត់រកគាត់ឥឡូវគេទៅមួយម៉ាត់ណាក៏ជាមួយម៉ាត់ណាក៏ជាខ្ញុំគិតថាជាមិនទេគាត់ថាបើគាត់ប្រាប់ទៅចោលមកហើយបងអត់ជាមិនទេបងសូវចេះជេរទេអត់សូវចេះជេរទេចេះតែប្រចោលអូប្រចោលជេរដូចគ្នាបាទអត់បាច់ជេរទេណែខ្លាចទៅនិយាយនិយាយទេបើចាំបើស្អាតអើយចាំអត់ទៅវិញខ្ញុំចាំទៅអត់ទៅណាអីទៅមកបងអើយទៅចាំទៅទៅអូអាសាប់ទេរឆានអត់ទៅជេរចឹងជេរវិញអេបើចាំបើស្អាតទៀងឯងក៏សាប់ទេរឆានដែរអត់ទៅរកអ្នកឯងក៏ប្រហូតដែរអាចទៅអាយ៉ាខ្ញុំក៏ជាយកចិត្តជូនអាចទៅអាចទៅអូអាចទៅនោះអារីយទេណាបាទបោះអីបាទបោះអីអូចេះរញ៉ាំចាប់មកអត់ខាត់ណាអាចទេព្រោះមានស្រីពោះពលិទ្ធអាចទៅអាចបាទជាស្រីអត់ទៅមីស្រីទូទូចៃអុយសេអូយយកទៅមិនស្រីស្រីអេមីស្រីលបងយកអូយប្រហែលប្រប្រពីមករួយមីស្រីមីស្រីអីគេប្រប្រពីមករួយក៏ប្រប្រពីមកហើយអូយប្រហែលពីអត់ត្រង់ទីអើឯងមកទៀតអីអាចោះស្អែកព្រាយហ្នឹងអរមិនព្រាយក៏បីសាចឹងនេះបីសាចេះជេរអីអូបើចោះសាដែរសតិសបាយក៏រូបពីសាដែរក៏បើតែមកចេះស្ដាប់ហើយងាកអង្គជីងាកអង្គជីហើយមកអាក្រក់ទីអីស្ដាប់ទៅអាចតែប្រមីអាចរកអាចតែឆានអីនេះមិនសាប់ទៀតមិនរកទេអាចចាអូទៅថាយើងសំជាមនុស្សទេអូសោះតែគេថាជួយតែអីមកឯងប្រមាថខ្លួនឯងទៅអីអាឡូវមើលប្រហោនខ្លួនមិនមានឃើញនៃផលចំណេញចេញមកពីណាពីក្នុងប្រសាទទៅយើងមើលពីក្រៅទៅខាងក្នុងវាល្មិតអូបងណាឯងទៅខ្ញុំស្គាល់មួយនេះអូបាយកមកមកអូប្រមាថក៏ជាប្រមាថក៏ជាមានតែបងស្គាល់ប្រសាទទៅឲ្យទូអារម្មណ៍របស់យើងទេឡងដល់អត់មានអីទេតែស្ទេស្គរដល់មួយអាចអត់ស្អីសូម្បីតែស្គរដល់វិញអូវ៉ាយ៉ាប់ទៅតែអត់ទេបងមានទេក៏តែយើងដូចជាស្រីប្រកបគីយើងមិនស្គរទីនេះទេអត់បានអារម្មណ៍របស់យើងគឺអាចជប់ស្រីយើងធ្វើដំណើរទៅទៀតទេចាំបាទហើយរត់ឯងខ្លាំងទេបងចេះខ្លាំងចូលខ្ញុំឯងអាចជិះបងអីហ៎
ៀបបាត់អីខ្ញុំបាញ់ឲ្យបងឯងអើចាជៀបបាត់នេះតែយើងអូអូចាប់បាត់អីស្ដាប់បាទអើខ្ញុំបាត់ស្ដាប់បាទខ្លួនឯងខ្ញុំអីយ៉ាខ្ញុំមកជិះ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 អត់ទៅអត់តែតែអើយបដោរាវហើយប
ប៉ុន្តែបងតាំងតចេញពីលោកតាព្រះវិស័យអូឆាក់ជីវិតអាតាមតទេនេះមានថាចរិតខ្លាំងប្រកែហើយបើដើរកាត់ភូមិណាពិបាកមន់ភូមិណាហើយអូតែតែសពូនជិះបងខោណាអត់ទីបងទៅរោមន់ឲ្យគេវិញចាំណាមិនបែរថាហើយចំណែកមកបងអត់ដឹងទីអពុកម្ដាយបងបងរស់ស៊ីខ្ពស់ខ្ពស់រស់ស៊ីឡើងថ្នោតរស់ស៊ីចេញទៀតណាអពុកម្ដាយបងបងដូរហើយរស់ស៊ីជាមួយជាមួយនឹងចិនរស់ស៊ីលក់លៀសអាតែមកមកចាំទៅលក់លៀសអាទៅវិញអូបងនេះស្អាតជាមួយនឹងអូនទីបើអូនស្រឡាញ់បងអូនហើយបងនឹងថ្នាក់ធ្នោតអូនអស់មួយជីវិតបើអូនមិនស្រឡាញ់ទីអូនចូលស្បែកជើងរបស់ខ្លាផងមកតែមកឆ្លាស្រឡាញ់ទៅទីវៃខ្លាត្រកជើងឯងអូនណាស្រឡាញ់ហ៎អត់ទេបងមិនស្រឡាញ់ទីអូបងស្រឡាញ់អូនស្រឡាញ់ទីខ្ញុំអត់ស្រឡាញ់ទេបែបបានស្រឡាញ់រូបរាងចឹងហើយអូនអត់ស្រឡាញ់បងទៀតឬអីខ្ញុំអត់ស្រឡាញ់ទេបងឯងអាក្រក់ខ្លាំងណាស់បងអាក្រក់ទៀតអាក្រក់ធនាទីអូននិយាយមកអូននិយាយមកទៀតអាក្រក់ខ្លាំងណាស់បងអូនស្រឡាញ់បងអូននឹងចេះប្រែកលាបែកភាកគ្រប់បែបយ៉ាងហើយបងចេះឈាមហើយចេះពេចេះធនាធនោឲ្យអូនស្ដាប់បងអូនប្រឆាំងបងអូនចង់បានអ្វីក៏ពេញក៏ដងដែរណាអូនណាតាមតែអ្នកបងបងចាំបងឯងមិនខ្លាចបងទៅព្រមសិនទៅអូនចាំស្ដាប់អូនចាំស្ដាប់ណាចាអោអូនស្រេចអាចាស្អាតណាស់ណាតាបងឯងស្អាតណាស់ស្អាតណាស់ចាំដល់ហើយចាំស្ដាប់ទៅស្អាតណាស់អូនចង់ស្ដាប់បងច្រៀងអត់ចង់បងអូនស្ដាប់ឥឡូវហ៎ចាំស្អែកទេឥឡូវអូនចាំស្ដាប់ដល់ណាចាំអឺបងច្រៀងហើយណាច្រៀងទៅបងអឺចាំស្ដាប់ចាំចាំស្ដាប់ហើយអត់មានមកហៅទៀតទេបងច្រៀងបោះសំៃដល់ណាចាំបងច្រៀងព្រុងណាបាទច្រៀងព្រុងហើយអឺចាំស្ដាប់ចាំស្ដាប់បងជ្រៀងឡៅហើយបងជ្រៀងឡៅហើយអូនណាចាំស្ដាប់ចាំចាំចាំស្ដាប់ហើយបងឯងអើបងជ្រៀងបងជ្រៀងហើយបងជ្រៀងហើយចាំស្ដាប់ចាំចាំចាំស្ដាប់ហើយបងជ្រៀងហើយណាចាំតាអូជាមួយអវ័យស្រីគុណឡូអូជួចចាំគូ
ញ់នោះហ่าមែនទេទៀតពួកស្រឡាញ់ទៅណាណាបងណាពួកគេដល់អីណាអោណៃបងខ្លំចំពោះជើងចំពោះជើងចំពោះជើងទេអឺតែត្រូវហែងណាត្រង់ទៅលឿនពួកណាណាអើចំពោះជើងអោណៃណាចាំណែចាំណែហ่าយ៉ាងមកហើយអូចាក់ណែអាសពូនតែបងឯងនិយាយអត់ទៅមកចាប់ផងអ
យនេះតែគ្រូទេវាយកគ្រូក្បាលហ៎ចេញរូចាហើយចាំមើលចេញខ្លួនណាព្រោះចាំរេរទៅខំទៅខ្វាយជើងស្វែងណាអើអាប្រកាច់ប្រកាច់ចេះផងចូលមកនេះចេញបោះឡាមកអាខ្វាយនេះវាចេញណាអូអាខ្វាយនេះវាចេញតាមប្រគូតឯងវិញយោអូយ៉ាប្រកាច់អើអញសុំច្បាប់ពីមេភូមិហើយមកវាយស្គរអញមិនដឹងថាខ្ញុំពៀមេអូកាប់ខ្ញុំស្មៅឯងឯងថាខ្ញុំជាឯងអាយអូយអូយអូស្គរអស់ពីកាអញកពីឯងឯងប្រាប់ឯងកាត់ប្រាប់ឯងទុកទុកអញកាយសិនអត់ទៅធ្វើផ្លាផងI just need to hire my nurse. I have a some time for now. Stone! Good to come on, get out of my head. I just jump off the rock back, my nurse. I have to hire my nurse. Oh, oh, oh. Oh, hey, look. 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 So, man, you know, we're not going to go out with the damn fuck. Yeah! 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 Ba sana chứ phải không phải đi hai. Anh cứ mà chấp chứ đó. Ôi. Ôi. Lúc ấy con ác nhà cho khắc nó bây giờ phải không? Cô hãy xe dư quên đi mà. Giặt cho phòng giặt cho phòng. Ôi trời vậy đi. Thưa anh con ấy nó. Ô. À. Con ạ. Ao đây tới ra giặt cho. Nào, ôi trời mùa. Get out! Oh! Hey, now, I'm going to go! Oh, baby, that's a deal. I can't take a night on you, though! I'm a threat to go on your head! I'm a threat! I'm a threat! I'm a threat! I'm going to get my dick as I can fight for more! No! Get now, boy, I'm a threat! Oh! How are you, my dude? Oh, no! Ủa, bà kia lúc Mô Anh em là của ai cháu Ê, anh em chạp ấy à Của ai cho mà thì đi bán Có con trai của ai mà ăn trên phim thì đi bán rồi Thì mà trên bán Anh mà phá nát cho con ông với mùa Thì đời anh Thì chi anh áp xe xa lắm mùa Thì chết hạt anh Anh ơi Anh lấy lửa anh con mà chị Anh chạy rau Anh lâu phát đi trao đi được xu anh ấy chứ một ấy Hả kìa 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 Hả kìa
ឲ្យនៃនៃនឹងផ្លែផ្លែកែតទៀតស្រាប់ទៀតវាហៅចុះស្រាប់ទៀតអូអាកោមកទៀតអូយលោកប្រូអឺអាកែតទេអាយើងសម្រាប់ផ្លែកោរកទៅអីឯងមកតែស្អាតអានបាក់មានតែយើងធ្វើសឹកជ្រាមជាមួយអាយ៉ាក់ហ្នឹងហើយអើបើកណ្ដាលយើងមកធ្វើទឹកព្រៀមទៅវិញវាស្រែកបាច់ក្រាស៊ីយើងអើអារឹងបាច់បានស្រែកលើមកអើស្អាតអើឯងអាចមកអត់ទៅទៅបាច់ហ្នឹងមកឯងមកទៅកាន់ពួកហ្នឹងយូរអើយកមកប្រាក់ពីមួយពីមួយអាយើងថាយ៉ាក់ស្រែកគឺដោយសារវាពួកធំតែតែអាយបាយអបាយពួកប្រយ័ត្នវាឆ្នាយោយោពីអាអាយោបាយជាចាំទេមកហើយវ៉ាពីក្បាលយ៉ាងម៉េចអាមកបាទវ៉ាយ៉ាចាំមកបន្តអើអើយ៉ាវ៉ាអាយ
ញមកហើយនោះឃើញព្រលឹងព្រះទៀតតបទៅទីទីយោចំសៀមយោមនុស្សមកចោលនេះសាមញ្ញយោOh,
ាទៅខ្ញុំមកតាមគ្នាវិញក្រពីអង្គត្រង់តែប៉ុណ្ណោះបាទបាទជួបទីរចាតាមែនក៏ប្រាប់ទុកព្រះមកគុំមានឯស្រីអាចគាត់ទុកព្រះមកគុំជាអ្នកមានជួយបានជួយសុខជីវិតដល់សាប្រជាគុំមានអរគុណព្រះមកគុំផងនិយាយចេញពីក្រុមគាត់អស់សោះថាស្រឡាញ់អូនបងអូនបានចែកតាពីសំឡេងតែប៉ុណ្ណេះអូនរៀនឆ្ងាយចូលអស់ដែរចេញពីជីវិតរបស់អូនបងមិនអោជួបអូនទៀតទេអូននិយាយមកអូនស្រឡាញ់បងនេះអូចាប់ត្រាប់ត្រាប់ទៅតាមប្រាប់ប៉ុណ្ណាខ្ញុំមកដើមនេះខ្មៃអូនគឺជាមនុស្សស្រីមានការខ្មៃចំណាយយូរផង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 របស់ខ្មៃខ្ញុំមកដើមនេះខ្ញុំមកដើមទៅសរានត្រឹមណាណាកើតទៅហើយណាណាអាយបងណាបងឆាប់ឆាប់ទៅលោកឯងឆ្ងាយវិញខ្ញុំខ្ញុំមកដើមនេះគឺជាមនុស្សស្រីមានអ្នកណាមានថាស្ដីសារភាពប្រាក់ព្រឹកព្រឹកមកទេណាកើតទៅតាប់ក៏ប្រតិបងនេះឆោតជាមួយតអូនច្រើនណាបងអូនឆោតស្រូនពេកមែនឆោតចាប់បានហើយបងអូនស្រឡាញ់ផងផងស្រឡាញ់អូនអូនមានទុកអ្វីជាអនុស្សាវរីយ៍ឲ្យផងទីអោស្គាល់ចិត្តរបស់បងថាបងស្រឡាញ់អូនទៅប៉ុណ្ណាបងចង់ថាអូនមកសើចង់ថាខ្ញុំមកដែរអឺអាបងខ្ញុំអត់ទៅទេអាបងពីអ្នកមិញចង់ត្រង់ទៅដល់យ៉ាងម៉េចអូនថាទីមកឃើញណាក្រៅទៅនៅព្រៃប្រសាអ្នកតាអូមានតែអូនហើយតែបងតែប៉ុណ្ណោះហើយបើខាងមុខវិញសិតតែប្រការរិះសោះប្រព្រងអត់មានមនុស្សទេអើខ្ញុំបងចាំបានអត់ទេមនុស្សតាប់កបតីបអូមានការខ្មាស់អៀនមិនអីជីបងនាំអូនជុកក្នុងមហានគររបស់អូនទៅហើយបងនឹងជុំផ្កាកអូនស្រឡាញ់បងនឹងចង់ស្គីមានត្រីស្រីទៅនឹងអូនយកមកតាមច្បាប់មួយជាមហេសីរបស់បងនេះចាំកាប់ទៅយ៉ាងម៉េចតាមកបតខ្ញុំមកតាមតែមកអានតែប៉ុណ្ណោះអូប្រៃមិនដានមិនដានសូមមិនយកទីបងក៏បាត់ទៅហើយណាក្រៅទៅអូនទៅតាមរីអាយទីប្រាប់ផងមកចាំមកដៃទីយ៉ាងណាដោអានហានកោរបស់អូននៅតាមម្នាក់ឯងចឹងលោកស្រីមិនអាចធ្វើជំនាញទៅណាបានបងអូនគឺជាស្វាមីអូនក៏ព្រមទៅកោរបស់អូនណាខ្ញុំមកតាមបណ្ដាណាស់ទៅបាទធ្វើតារាគុកទៅអូនមកចែកសំណាងអឺអញ្ចឹងមកខ្ញុំទៅសំណាងញ៉ាំរបស់ពីរបស់កូនតែម្ដងហើយ
លីអាឡូវវិរៈវត្តកសាងគេធ្វើពុនបញ្ចុះខាងសីមាបាទចឹងថ្ងៃនេះបាទទៅសាលាដល់សុំមួយម៉ែខ្ញុំមកសុំសាលានេះមួយសบายជាងរៀនបាទមួយម៉ែខ្ញុំមកខ្ញុំសាไม่เอาเลยสิน้องไปจ้ะไปกันเลย
យបាទអូម៉ាច់ចាំទៅបានច្បាស់ណាស់ចាំទៅបានកាប់មកគឺជាកូនលោកមហាសេដ្ឋីបានមកនៅជាមួយលោកអពុកអ្នកណានារបស់លោក